สวัสดีครับสวัสดีครับพี่น้องทุกๆท่านนะครับผมวันนี้สบายดีไหมครับโอเควันนี้เราก็จะมาเริ่มเรียนรู้วันที่11ของเรานะครับเกี่ยวกับการแปลหนังสือหรือว่าแปลโค้ดสั้นๆนะครับผมโอเคจึงอาจารย์ได้จึงจะเริ่มเรียนเตะตรงถึงการแปลโค้ดคล้ายๆมันไทม์ติดนะโอเคจึงอาจารย์ได้មានពីថ្មីច្រើនគូសំបងប្អូនអញ្ចឹងសង្ឃឹមថាវាជាប្រយោជន៍សម្រាប់បងប្អូនអស់គ្នាណោះគេតោះយើងចាប់ដើមតែម្ដងណោះគេតនที่ผมเริ่มรวยโอเคឡើងទៀតណាតនที่ผมเริ่มรวยโอเคผมเริ่มคิดว่าโอเคតនที่ผมเริ่มรวยผมเริ่มคิดว่าโอเคនៅពេលដែលខ្ញុំចាប់ដើមមានខ្ញុំចាប់ដើមគិតថាโอเคតននឹងពេលណាโอเคនៅពេលเริ่มเนาะโอเคเปียเริ่มคือจะประดามเนาะโอเคจึงยิงจะนําเปียนึงนะโอเคตอนที่ผมเริ่มรวยผมเริ่มคิดว่าនៅពេលដែលខ្ញុំចាប់ដើមមានខ្ញុំចាប់ដើមគិតថាโอเคតើមើលទៀតผมจะทําอะไรกับเงินทั้งหมดนี่ดีน้องទៀតนะผมจะทําอะไรกับเงินทั้งหมดโอเคเปียทั้งหมดเนาะโอเคทั้งหมดแปลថាទាំងអស់เนาะนี่ดีนี่ល្អนะจึงแปลថាខ្ញុំនឹងធ្វើអ្វីចំពោះប្រាក់ទាំងអស់នឹងទៅល្អណាស់អូខេអញ្ចឹងចំពោះអ្នកមានវិញគាត់មានការវិភាគមែនទេណាកាលណាគាត់មានលុយគាត់ចាប់ផ្ដើមវិភាគថាយកលុយនឹងទៅណាណាយកលុយនឹងទៅណាណាអូខេអញ្ចឹងម្ដងទៀតណាខ្ញុំចាក់ធ្វើអ្វីកับเงินทั้งหมดนี้ดีខ្ញុំនឹងធ្វើអ្វីជាមួយនឹងប្រាក់ទាំងអស់នេះល្អណាស់អូខេហើយចុងក្រោយចម្លើយចុងក្រោយគឺគាត់ថាម៉េចខ្ញុំជឹងរៀនរੂที่จะให้អូខេម្ដងទៀតណាខ្ញុំនឹងខ្ញុំហ្នឹងឯងណាជឹងនឹងเติบណាអូខេរៀនរੂហ្នឹងអារៀនសូត្រនឹងផ្ដល់ឲ្យណាអូខេអញ្ចឹងនៅពេលដែលគាត់មានលុយកាន់តែច្រើនពួកសិទ្ធិគឺគាត់ចូលចិត្តឲ្យណាអូខេអញ្ចឹងតែបន្តគាត់ឲ្យតាំងពីគាត់នៅក្រីក្រមែនណាអូខេនេះគឺជាអ្វីដែលរបៀបពួកសិទ្ធិគាត់ដូចជា Bill Gates ដូចជាគេទៀតដូចជា Bill Gates ហើយនឹង Warren Buffett យ៉ាអញ្ចឹងពួកគាត់គឺចូលចិត្តឲ្យណាអូខេតោះយើងទៅមើលពាក្យមួយណាអូខេតនណាអូខេតនប្រែថាវគ្គណាឬក៏ពេលណាអញ្ចឹងយើងប្រែបាន2-3ណាពាក្យថាតនហ្នឹងប្រែថាវគ្គហើយនឹងពេលហើយនឹងអីគេមួយទៀតណាអូខេអញ្ចឹងតនណាគេតនវាឬក៏ពេលដូចតនទី1អានឹងវាទី1ណាតននេះគុណកំឡុងធ្វើអារយូពេលនេះគុណកំពុងតែធ្វើអ្វីណោះអូខេអញ្ចឹងយើងមើលតាមប្រយោគណាគេពាក្យតនហ្នឹងអូខេតោះតើមើលពាក្យមួយទៀតគឺពាក្យថ្មីដែរណាពាក្យនេះអានថារើមណាអូខេរើមរើមយើងអានស្រាចុះណាអូខេរើមអីឌីអានកឆក់ណាគេអូខេអានកឆក់ណារើមណាគេរើមយ៉ាងអានកឆក់ណាមិនអានស្រាចោះទេព្រោះរើមជាអសររឬគឺជាអសទៀបណាយ៉ាងអានកឆក់ណាគេរើមនឹងប្រែថាចាប់ផ្ដើមណាគេរើមអូខេរើមណាអូខេចាប់ផ្ដើមអូខេគុណរើមរៀនភាសាថៃតនៃអីចឹងណាអូខេពាក្យនេះអានថាថាំងຫມត់ថាំងអានកឆក់ណាគេថាំងកឆក់អីຫມត់អូសិលីងធំណាຫມត់អូខេអានថាทั้งหมดโอเคทั้งหมดนึงแปลថាទាំងអស់ណាโอเคทั้งหมดทั้งหมดนึงแปลថាទាំងអស់ដូចជាทหารอยู่ที่นี้มีทั้งหมดกี่ท่านโอเคทหารទាំងអស់នឹងមានទាំងអស់នឹងប្រមាណអ្នកណាโอเคทั้งหมดណាโอเคតទៀតจึงណាโอเคจึงโอเคយើងអានថាจึงណាโอเคจึงយើងអានធម្មតាណោះจึงโอเคจึงแปลថាเติบนะโอเคដូចជាผมจึงถามคนว่าคนวางไหมตอนนี้โอเคจึงខ្ញុំเติบสู่អ្នកถามអ្នកตำแหน่งอดจึงนะโอเคจึงតើយើងមកសរុបប្រយោគទាំង3ដែលយើងបានរៀនមិញเนาะโอเคគេថាចេះตอนที่ผมเริ่มรวยผมเริ่มคิดว่าผมจะทําอะไรกับเงินทั้งหมดนี่ดีผมจึงลิ้นรู้ที่จะให้โอเคมุยเนาะตอนที่ผมเริ่มรวยผมเริ่มคิดว่าผมจะทำอะไรกับเงินทั้งหมดนี้ดีผมจึงเรียนรู้ที่จะให้โอเคนี่คือกิจการเงินเตี้ยแต่บางคนเติร์ดแต่ปลายนะโอเคคอมพลีทเส้นตามกรุ๊ปออยกรุ๊ปห้องนะโอเค
តោះយើងទៅមើលទី2គេថាសូតความสำเร็จអូខេនេះសូតណាគេអាចថាសូតណាសូតความสำเร็จអូខេសូតនឹងប្រែថារូបមន្តណារូបមន្តជោគជ័យណាអូខេความสำเร็จនឹងជោគជ័យណាភាពជោគជ័យណាពិនឬងាយងាយគេថាជារឿងដែលងាយងាយណាអូខេស្រួលណាគឺជារឿងដែលស្រួលអូខេវាមិនពិបាកទេណាសូតความสำเร็จពិនរឿងងាយងាយអូខេរូបមន្តនៃភាពជោគជ័យនឹងគឺងាយងាយណាអូខេវាទៅគេថាមកទៀតរបៀបវិន័យមិនគីយ៉ាងគេថាមានអីគេមានរបៀបវិន័យនឹងមិនប្រមាណយ៉ាងនោះទេណាអូខេអញ្ចឹងយើងកុំគិតថាជោគជ័យវាមានរូបមន្តញ៉ែញ៉ៃគេនិយាយអញ្ចឹងណាវាមិនញ៉ែញ៉ៃប្រមាណទេណាអូខេគេថាគេរបៀបណាគេរបៀបវិន័យនឹងគឺរបៀបវិន័យហ្នឹងឯងណាម៉ៃនឹងយើងចេះហើយតែប្រមិនណាគីយ៉ាងនឹងប្រមាណយ៉ាងនោះទេនឹងគឺយើងប្រែឲ្យវាមានន័យណាអូខេអញ្ចឹងយើងប្រែថារបៀបមន័យវិន័យនឹងមិនថាប្រមាណយ៉ាងទេណោះអូខេហើយបន្តចុងក្រោយបន្តិចទៀតណាអត់ទាន់ចប់ទេគេថាគេឈីម៉ាន់អូខេម៉ាន់នឹងអានណាស្រាចុះសលេងធំណាម៉ាន់មាន់អូខេធ្វើทุกวันដែលយើងឧស្សាហ៍ធ្វើរាល់ថ្ងៃអញ្ចឹងមានន័យថារូបមន្តនៃភាពជោគជ័យនឹងវាមិនជារឿងញ៉ៃញ៉ៃទេវាគ្រាន់តែជារបៀបវិន័យដែលយើងព្យាយាមធ្វើវាឧស្សាហ៍ធ្វើវារាល់ថ្ងៃណាអូខេនឹងគឺជាអ្វីដែលអគេចង់ប្រាប់យើងណាអូខេពិតជាល្អមែនទេណា quote នេះអូខេតោះយើងទៅមើលពាក្យមួយមួយអូខេដូចជាពាក្យថាសូតណាគេសូតយ៉ាងអូស្លីងធំណាគេសូតសូតនឹងប្រែថារូបមន្តណាគេសូតความสำเร็จអូខេរូបមន្តនៃភាពជោគជ័យសូតគណិតសាស្ត្រអូខេរូបមន្តគណិតអូខេអញ្ចឹងសូតនឹងគឺប្រែថារូបមន្តណាគេសូតណាយើងចាំមិនអានសូតតសូតតណាគេវាគឺជាមេត្រាម៉ាយគេម៉ាក់កត់ណោះគេរបៀបវិន័យណោះអូខេអានថារបៀបវិន័យអូខេពាក្យនឹងប្រែថារបៀបវិន័យណាគេមានថាអ្នកជោគជ័យគូពួកគាត់មានរបៀបវិន័យនឹងសូងមែនតើណាខ្ពស់មែនតើណាគេអញ្ចឹងយើងសត្វតែជាអ្នកជោគជ័យគ្រប់គ្នាបងប្អូនដឹងហើយថាយើងមានរបៀបវិន័យខ្លាំងប៉ុណ្ណាណាគេអញ្ចឹងទោះបីចេះឬក៏មិនចេះយើងត្រូវមានរបៀបវិន័យនឹងក្នុងការតាំងចិត្តណាគេតោះទៅទៀតអូខេចុងក្រោយគេណោះគីយ៉ាងណោះអូខេគីយ៉ាងណោះគីយ៉ាងប៉ុន្មានយ៉ាងអូខេគីអូខេគីអានស្រាចុះគីអូខេយ៉ាងណោះអូខេគីយ៉ាងប៉ុន្មានយ៉ាងណោះអូខេអូខេនេះគឺជាអ្វីដែលសំខាន់មែនទែនណាពាក្យនេះគឺគីយ៉ាងប៉ុន្មានយ៉ាងណោះអូខេពាក្យមួយទៀតដែលបងប្អូនត្រូវចាំមួយទៀតគឺពាក្យថាមាន់ណាគេមាន់អាចចុះសលេងធំណាមាន់មាន់នឹងគឺប្រែថាឧស្សាហ៍ព្យាយាមល្អឯងណាគេពាក្យនឹងប្រែបានច្រើនគួរសមដែរណាគេមាន់ប្រែថាឧស្សាហ៍ព្យាយាមឬក៏ល្អឯងណាគេអូខេនេះគឺជាមេរៀនសម្រាប់ថ្ងៃនេះហើយយើងមានខ្លីៗប៉ុណ្ណឹងបងប្អូនហើយសង្ឃឹមថាពាក្យគ្រប់ពាក្យដែលយើងមាននៅក្នុងប្រយោគនឹងគឺយើងអាចយកទៅប្រើប្រាស់បានជាប្រចាំថ្ងៃណាគេសម្រាប់ថ្ងៃនេះគឺមានតែប៉ុណ្្នឹងហើយសូមអរបងប្អូនសំណាងអស់គ្រប់គ្នាសวัสดีครับเจอกันวันพรุ่งนี้นะครับผมบ๊ายบาย